លោកអ្នកកំពុងតែជួបប្រទះនៅបញ្ហា Wi-Fi មិនមានស្ថិរភាពឬក៏ dead zone នៅក្នុងគេហដ្ឋានរបស់លោកអ្នកដែរឬទេប្រសិនជាមានថ្ងៃនេះគឺត្រូវដល់ពេលផ្លាស់ប្ដូរហើយយើងខ្ញុំសូមណែនាំជូននៅ TP-Link Deco M4 ប្រព័ន្ធ Mesh Wi-Fi សម្រាប់ផ្ទះទាំងមូលរបស់លោកអ្នកតែម្ដង Deco M4 ធានាបាននូវការគ្របដណ្ដប់ពេញផ្ទះតែម្ដងមិនថាជាផ្ទះធំឬក៏ផ្ទះតូចនោះទេគឺវាធានាបាននូវការតភ្ជាប់យ៉ាងរលូននៅក្រោមបណ្ដាញឈ្មោះតែមួយទោះបីជាលោកអ្នកដើរទៅកាន់បន្ទប់ទីមួយណាក៏ដោយគឺការតភ្ជាប់ Wi-Fi របស់លោកអ្នកនៅតែមានភាពខ្លាំងជានិច្ចជាមួយនឹងសមត្ថភាពដ៏អស្ចារ្យល្បឿន AC 1200តែលោកអ្នកអាចតភ្ជាប់ទៅកាន់ឧបករណ៍រហូតទៅដល់100គ្រឿងក្នុងរយៈពេលតែមួយតែទោះបីជាលោកអ្នកកំពុងតែមើលវីដេអូកម្រិត 4K ឬក៏ការប្រជុំតាម Zoom ក៏ដោយគឺវាធានាបាននៅដំណើរការយ៉ាងរលូនហើយនិងស្ថិរភាពជាប់ជានិច្ចសម្រាប់ការដំឡើងគឺមានលក្ខណៈងាយស្រួលហើយនិងរហ័សទាន់ចិត្តមែនទែនតាមរយៈកម្មវិធី Deco App លោកអ្នកក៏អាចធ្វើការគ្រប់គ្រងបណ្ដាញទាំងមូលបានយ៉ាងមានភាពងាយស្រួលនិងបត់បែនពីគ្រប់ទីតាំងតែម្ដងអ្វីដែលកាន់តែពិសេសទៀតនោះគឺយើងអាចមានភាពងាយស្រួលក្នុងការភ្ជាប់ជាមួយនឹង smartphone, tablet ឬក៏ device ផ្សេងៗទៀតជាមួយនឹង Deco M4 អ្វីត្បិតតែវាមានលក្ខណៈពិសេសដោយប្រព័ន្ធ Mesh ក៏ពិតមែនក៏ប៉ុន្តែ TP-Link Deco M4 ត្រូវបានផ្ដល់ជូននៅក្នុងតម្លៃមួយយ៉ាងសមរម្យបំផុតដែលមានលក់នៅតាមបណ្ដាហាងចែកចាយទាំងអស់របស់ក្រុមហ៊ុន ECI Distribution ទូទាំងប្រទេសកម្ពុជាតែម្ដង។